នេះគឺជារដូវកាល Champions League ដ៏កម្រមួយដែលក្រុមពីក្របខ័ណ្ឌកំពូលអង់គ្លេស Premier League រហូតដល់6ក្រុមបានឡើងវគ្គ16ក្រុមចុងក្រោយប៉ុន្តែទៅដល់វគ្គនេះគឺមិនដឹងយ៉ាងណានោះទេខណៈដែលពួកគេមួយចំនួនធំគឺសុទ្ធតែជួបក្រុមគីឡូធ្ងន់ៗផងដែរ Chelsea ជាមួយ PSG 8 ដងនៃការជួបគ្នា PSG ឈ្នះ3ស្មើ3ហើយ Chelsea ឈ្នះបាន2 PSG គឺជាក្រុមការពារតំណែងជើងឯក Champions League កាលពីរដូវកាលមុនហើយ PSG ក៏មានប្រវត្តិឈ្នះ Chelsea នៅវគ្គ16ក្រុម Champions League កាលពីរដូវកាល2015-2016 ផងដែរ Newcastle ជាមួយ Barcelona Newcastle ខកខានបង្ហាញខ្លួននៅ Champions League យូរដែរហើយតែគេក៏ធ្លាប់មានប្រវត្តិជួប Barcelona ផងដែរដោយជួបគ្នា5ដង Barcelona ឈ្នះ4 Newcastle ឈ្នះបាន1តាំងពីឆ្នាំ1997ជួបគ្នាលើកចុងក្រោយនៅរដូវកាល2002-2003ក្នុងពូលនោះ Barcelona ឈ្នះ 2-0 Liverpool ជាមួយ Galatasaray มันអាចមើលស្រាលក្រុមពីទូគីបានទេព្រោះជួបគ្នា5ដង Liverpool ឈ្នះបានតែ1ខណៈ2ដងស្មើគ្នានិង2ដងទៀតគឺ Galatasaray ឈ្នះជួបគ្នាលើកចុងក្រោយនៅវគ្គក្នុងពូលកាលពីរដូវកាល2006-2007ក្រុមទាំងពីរមានឈ្នះ 3-2 ម្នាក់ម្ដង Tottenham ជាមួយ Atletico Madridថ្មីជ្រើងតែម្ដងទាំងពីរក្រុមនេះគឺពុំដែលជួបគ្នានោះទេក្នុងរយៈពេលជាង6ទសវត្សរ៍ចុងក្រោយធ្លាប់មានប្រវត្តិ Atletico Madrid ជួបជាមួយ Spurs នៅពានរង្វាន់ UEFA Cup Winner តាំងតែពីឆ្នាំ1963យ៉ាងណាមិញពេលដែល Atletico Madrid ជួបក្រុមមកពីអង់គ្លេសគឺគេពុំអាចងាយយកឈ្នះនោះឡើយយ៉ាងណាមិញស្ថានភាព Spurs ពេលនេះទោះបីជាមើលទៅដូចជារឹងមាំនៅ Champions League ក៏គួរឲ្យបារម្ភផងដែរបើយោងទៅលើភាពមិននឹងណូនៃកំណើនកីឡាកររបួសឥតល្ហែង Manchester City ជាមួយ Real Madrid តាំងតែពីឆ្នាំ2022មកក្រុមទាំងពីរនេះជួបគ្នាគ្មានលុះនោះទេសូម្បីតែវគ្គ League Stage នៅរដូវកាលនេះក៏បានជួបគ្នាម្ដងរួចទៅហើយដោយ Man City យកឈ្នះ 2-1 នៅក្នុងការប្រកួតទី6លើទឹកដី Real Madrid ក៏ប៉ុន្តែកាលពីរដូវកាលមុន Man City ត្រូវធ្លាក់ចេញពីវគ្គ Knock-out Play-off ដោយស្នាដៃរបស់ Real Madrid Arsenal ជាមួយ Bayer Leverkusen នេះគឺជាគូតែមួយគត់ដែលអាចនិយាយបានថា Arsenal មានសង្ឃឹមខ្ពស់ជាងក្រុមពីអង់គ្លេសផ្សេងទៀតព្រោះបើតាមមើលទម្រង់បច្ចុប្បន្ន Leverkusen ក៏ដូចជាពិបាកប្រៀបទៅនឹង Arsenal ផងដែរខណៈដែលប្រវត្តិជួបគ្នាតាំងតែពីរដូវកាល2001-2002គឺ Arsenal មានឈ្នះ1និងស្មើ1ដោយលើកចុងក្រោយគឺឈ្នះ4-1ដូច្នេះតើលោកអ្នកនាងយល់យ៉ាងណាដែរក្នុងចំណោមក្រុមពី Premier League ទាំង6នេះថាតើអាចមានប៉ុន្មាននឹងបានឆ្លងផុតឡើងទៅវគ្គ8ក្រុមចុងក្រោយជាបន្ត